ពីកូនបានសិក្សាចំណោមឧទាហរណ៍ចំនួន2ជាមួយលោកគ្រូហើយលោកគ្រូក៏មានរូបមន្តមួយណាសម្រាប់ឲ្យកូនស្វែងយល់ទាំងអស់គ្នាដើម្បីអនុវត្តលំហាត់នៅពេលខាងមុខណាតោះអញ្ចឹងកូនចូលរួមអានរូបមន្តហើយស្វែងយល់ពីគ្រូទាំងអស់គ្នាចឹងបន្ទាប់ពីកូនសិក្សារួចលោកគ្រូមានរូបមន្តទី1គឺប្រាក់បញ្ចុះតម្លៃកូនណាអញ្ចឹងប្រាក់ដែលបានបញ្ចុះតម្លៃគឺស្មើប្រាក់លោកខាងដើមតឲ្យប្រាក់លោកឯនោះតោះទេកូនហើយមួយទៀតភាគរយប្រាក់បញ្ចុះតម្លៃអញ្ចឹងបើយើងចង់រកភាគរយនៃប្រាក់បញ្ចុះតម្លៃយើងយកប្រាក់បញ្ចុះតម្លៃហ្នឹងទៅចែកឲ្យប្រាក់លោកខាងដើមបន្តមកកូននឹង 100% គឺឃើញភាគរយនៃប្រាក់នេះកូននៃប្រាក់បញ្ចុះតម្លៃឯងទី3ប្រាក់កម្លាំងថ្ងៃចឹងដើម្បីកូនរកប្រាក់កម្លាំងថ្ងៃបានលោកត្រូវតែកូនឯងយកប្រាក់លោកឥឡូវបាទតឲ្យប្រាក់លោកខាងដើមមួយទៀតចុងក្រោយបាទភាគរយប្រាក់កម្លាំងថ្ងៃងល់នេះគាត់ណាបាទទៅសាគ្រូសិក្ខាចឹងស្មើឲ្យប្រាក់កម្លាំងថ្ងៃចែកឲ្យប្រាក់តម្លៃលោកខាងដើមគុណឲ្យ 100% គឺកូនឃើញភាគរយនៃអីគេកូននៃប្រាក់កម្លាំងថ្ងៃហើយអូខេអញ្ចឹងយើងបានរូបមន្តចំនួន4អញ្ចឹងកូនទាំងអស់គ្នាសូមទន្ទិញឲ្យចាំហើយបាទតោះគ្រូមានលំហាត់អនុវត្តចំនួន2ឲ្យកូនសិក្សាបន្តទៀតតោះកូនអញ្ចឹងចូលរួមសិក្សាលំហាត់ចំណោមអនុវត្តទាំងអស់គ្នាជាមួយលោកគ្រូអញ្ចឹងលោកគ្រូមាន2ប៉ុណ្ណឹងប៉ុន្តែឥឡូវលោកគ្រូបញ្យល់កូនមួយសិនឥឡូវកូនចូលរួមអានប្រធានចំណោមទាំងអស់គ្នាបាទអញ្ចឹងពីមុនម៉ូតូមួយគ្រឿងលុបតម្លៃប្រហែលកូននេះតម្លៃលុបនេះម៉ានកូនបាទ$2,500បន្តមកឥឡូវគេឥឡូវម៉ូតូលក់ត្រឹមតែ$2,200រកភាគរយដែលបានបញ្ចុះតម្លៃនេះប៉ុណ្ណាឥឡូវបងឯងមើលទាំងអស់គ្នាថាតើបាទម៉ូតូលក់ពីមុនហើយនឹងលក់ឥឡូវហ្នឹងមួយឯងលក់ថ្លៃជាងអញ្ចឹងមិនថាគេលក់ពីមុនគឺ2,500តែពេលលក់ឥឡូវប៉ុន្មានគុណ$2,200ចឹងបានន័យថាម៉ូតូហ្នឹងត្រូវបានលក់បញ្ចុះតម្លៃហើយអញ្ចឹងមុននឹងខ្លួនឯងរកភាគរយដែលបានបញ្ចុះលោកថាតែខ្លួនឯងដឹងថាបាទប្រាក់បញ្ចុះតម្លៃប្រហែលសិនអញ្ចឹងទី1តោះកូនចូលរួមមើលគ្រូទាំងអស់គ្នាបាទណាបាទរកប្រាក់អីគុណមើលមើលប្រាក់ដែលបានបញ្ចុះតម្លៃណាប្រាក់ឥឡូវដាក់បញ្ចុះតម្លៃមកប្រាក់បញ្ចុះតម្លៃណាបាទបញ្ចុះតម្លៃចឹងកូនបានយល់រូបមន្តហើយមិនគាត់ដើម្បីកូនរកប្រាក់បញ្ចុះតម្លៃឃើញលោកត្រាតែកូនឯងយកប្រាក់លោកខាងដើមទៅដកឲ្យប្រាក់លោកឥឡូវមែនទេកូនបាទអញ្ចឹងលោកគ្រូយកមកបាទគឺប្រាក់លោកខាងដើមគឺ$2,500បាទដុល្លារកូនដកជាមួយនឹងប្រាក់លោកឥឡូវគឺ$2,200បាទ$200តើនេះកូនអញ្ចឹងតើស្មើប្រមាណអញ្ចឹងយើងធ្វើប្រមាណវិធីមានថា$2,500កូនដកជាមួយនឹង$2,200បាទយើងប្រើបន្តទៅដើម្បីឲ្យស្អាតទៅណាបាទតោះអញ្ចឹងកូនដកមកដកទាំងអស់គ្នាកូនណាបាទយើងដាក់ឲ្យស្មើស្អាតណាបាទអញ្ចឹង0 10 0គឺ0បាទ5 12គឺសល់3នេះ2 12គឺ0អញ្ចឹងមានថាប្រាក់ដែលបានបញ្ចុះគឺប្រហែលកូន$300អញ្ចឹងកូនសរសេរ$300កន្លែងនេះមកបាទ$300អូខេបន្តមកកូនរកឃើញប្រាក់បញ្ចុះតម្លៃហើយតែកូនរកអីគេកូនគោលបំណងនេះគឺរកនេះកូនណាភាគរយដែលបានបញ្ចុះតម្លៃអញ្ចឹងកូនបានយល់ពីរូបមន្តហើយភាគរយដែលបានបញ្ចុះតម្លៃស្មើអីកូនមិនយើងយកប្រាក់បញ្ចុះតម្លៃធៀបឲ្យប្រាក់លោកខាងដើមបន្តមកកូននឹងប៉ុន្មានកូននឹង100%ភាគរយអញ្ចឹងគ្រូសរសេរទៅបាទរកភាគរយបាទភាគរយដែលបានអីគេកូនបាទដែលបានបញ្ចុះបាទបញ្ចុះអីគេបញ្ចុះតម្លៃយើងមកបាទគាត់ណាភាគរយដែលបានបញ្ចុះតម្លៃតោះនេះគាត់អូខេអញ្ចឹងលោកគ្រូយកនេះបាទប្រាក់បញ្ចុះតម្លៃគឺ$300បាទគាត់ណា$300មកហើយលោកគ្រូធៀបឲ្យប៉ុន្មានគាត់បាទនឹងគេហៅធៀបក៏បានចែកក៏បានប្រាក់លោកកណ្ដាលគឺ$2,500មកគាត់ហើយកូននឹងប៉ុន្មានគាត់កូននឹង100%បាទតោះនេះកូនចឹងដើម្បីគុណលេខនឹងបានតែយើងធ្វើម៉េចមកយើងមើលទាំងអស់គ្នាមកចឹងដោយសារតែប្រមាណវិធីគុណហើយនឹងចែកអាចស្រួលបានចឹងលោកគ្រូស្រួលខាងនេះមុនចុះប៉ុណ្ណា02អានេះ02ដែរមែនទេកូនចឹងកាលណាលោកគ្រូស្រួល02នឹងចោលមានថាខាងនេះនៅសល់តែ1ទេចឹងយើងយក300គុណឲ្យមែនកូនគុណឲ្យ1មែនទេកូនបាទបន្តមកមែនកូនឥ
anh ấy nó sao làm hay kẹo này chắc như vô bay rồi chạy mà phải pram nó chỉ ca sai và cụ vô bay rồi là và cụ sa đó và bây giờ ca nghe dương vô trên một tạng tin chạy anh mà phải pram con đặt bàn bàn to muốn bữa bữa ai đặt bàn mán nữa và cặp bị tung nó đặt bàn mà to mà đó môi con mà pram môi con bí bàn bì chứ con đỏ thỏ nào đó bàn mán luôn đó anh ấy dừng chơi bạn bàn màn cái ăn đỏ và đất mình cả đây là gì mà để so là bí đỏ đỏ trắng nó so pram bí đỏ bí nó so sâu chấm sâu so mới cô tụm lẹ mà vào đó mà đấy chấm hai sắp cây mà thầy pram cứ cô đặt bàn bí đỏ nó bí pram đó đỏ sẽ số ra tụm muối bí đó luôn tụm muối và pram cứ đánh hình nó có đánh đó chấm hai sắp đỏ hai sắp cứ sâu nó còn đấy chấm khơi mán con cứ đọc pi kia rồi chứ con anh gọi là giờ đọc pi kia rồi tôi xây lại đi mất cứ khơi đọc pi kia rồi chứ ban đây tha bạc mình cho bằng lại cái gì kia rồi cứ smart đọc pi kia rồi chứ con này bạn slide tha nó bạn là gì mà slide tha mấy con chứ con mình slide tha con mơ vật thiên này kia rồi mấy cái con đó kia rồi để ban mình cho bằng lại chứ con slide tha bạn hiện rồi tại bán và mình cho tổng lại cứ mán con ba cứ đọc pi hiện rồi chỉ cả này này còn cho như ban chừng lại còn như phần này toàn đấy con bốn ba này ok chân luôn đâu miền chấm nào mới tiên có nó tập bài con sắc xa xoay cho gì mà cừu tập con châu sắc xa chấm nào tivi với cừu tự học liền